đây là tao khía chụp mình cái bạn mà đòn tiền hay hồi ngày này đá trong một hai nhà tao khía vì một nghề thay nơi trong OPPO Reno6 phải chỉ năng ngày một nghề nút đại miên mua tha AI Palate một nghề AI Palate cứ vì chui sầm rùa từ lưỡi cá thọtรูปភាពឬក៏កែសម្រួលទៅលើរូបភាពដែលមានពណ៌មិនអំណោយផលឬក៏មិនមានពន្លឺភ្លឺឬក៏ color វាអត់សូវច្បាស់ទៅជារូបភាពមួយសន្លឹកដែលមានពន្លឺភ្លឺហើយមាន effect ច្បាស់លាស់ល្អទៀតទៅតាមអ្វីដែលអ្នកចង់បានហើយយើងអាច copy ឬក៏ចម្លង filter ពីរូបភាពដទៃមកប្រើប្រាស់ទៅលើរូបថតរបស់យើងនៅក្នុងទូរស័ព្ទ OPPO Reno6 5G ហ្នឹងហើយដើម្បីចូលទៅកាន់មុខងារAI Palette យើងត្រូវចូលទៅ download រូបភាពដែលមាន filter ស្អាតៗដែលយើងចង់បានហើយខ្ញុំក៏បាន download រួចហើយដែរហ្នឹងហើយទាំងនេះគឺជារូបភាពដែលខ្ញុំថតនៅពេលយប់ហើយខ្ញុំយកវាមកប្រើប្រាស់ជាមួយនឹងមុខងារ AI Palette ដើម្បីប្រើប្រាស់វាបានយើងបន្ទាប់មកយើងចូលពាក្យ edit យើងអស់មកខាងស្ដាំជ្រើសរើសយកពាក្យ AI Palette បន្ទាប់មកយើងចុចសញ្ញាបូកហ្នឹងហើយនេះគឺជារូបភាពដែលខ្ញុំបាន download មកយើងចុចលើវាទៅហើយវាក៏ធ្វើការកែប្រែទៅលើរូបភាពដែលយើងចង់កែពណ៌នឹងជាការស្រេច